រថយន្តដាច់ក្រឡេក្រឡាប់ផ្ងាជើងបាទចា៎ហេតុការណ៍មួយបានកើតឡើងកាលពីវេលានៅវេលាម៉ោង12នាទីថ្ងៃត្រង់នៅថ្ងៃទី2ខែសីហាឆ្នាំ2018នៅបណ្ដោយផ្លូវជាតិលេខ 20A ស្ថិតនៅក្នុងភូមិប្រធានសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញមានករណីរថយន្តដឹកសម្ភារៈភ្លេងដាច់កង់ក្រឡាប់ចូលប្រឡាយផ្ងាជើងឡើងលើសំណាងល្អមិនបង្កឲ្យមានមនុស្សរងរបួសអ្នកបើកបររថយន្តមានឈ្មោះច័ន្ទវិរៈមានអាយុ28ឆ្នាំស្នាក់នៅភូមិបឹងច្រាំងឃុំព្រះនិរិទ្ធនាពៀនចាស្រុកកងពិសីខេត្តកំពង់ស្ពឺបើតាមសម្ដីអ្នកបើករថយន្តបានឲ្យដឹងថាមុនពេលកើតហេតុរូបគាត់បានបើករថយន្តដឹកសម្ភារៈភ្លេងដើម្បីទៅលេងនៅស្រុកស្អាងតែពេលដល់ចំណុចកើតហេតុស្រាប់តែរថយន្តដាច់ក្រឡេដាច់កង់ចាដាច់ក្រឡេកង់ខាងមុខផ្នែកខាងស្ដាំធ្វើឲ្យរថយន្តរេចង្កូតធ្លាក់ចូលប្រឡាយផ្ងាជើងតែម្ដងតែមិនបណ្ដាលឲ្យរូបគាត់និងអ្នករួមដំណើរ2អ្នកទៀតរងរបួសនោះទេក្រោយពីកើតហេតុកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចុះដល់កន្លែងកើតហេតុតែដោយមិនប៉ះពាល់ដល់អ្នករដ្ឋីនិងខូចខាតទ្រព្យសម្បត្តិសាធារណៈទើបឲ្យម្ចាស់រថយន្តហៅរថយន្តស្ទូចមកស្ទូចយកទៅជួសជុលដោយខ្លួនឯងបាទចា៎នេះគ្រោះថ្នាក់បាទដាច់ចលេហើយអត់មានគ្រោះថ្នាក់អីផ្សេងបើសិនជាមានមនុស្សប៉ះពាល់មិនដឹងខាតប្រយោជន៍ប៉ុណ្ណា